សូមលំអរកាយគោរពជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានសួស្ដីប្រិយមិត្តចង់ដឹងទេជាទីស្នេហាសូមស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់ Channel ចង់ដឹងទេថ្ងៃនេះដែរខ្ញុំបាទសូមធ្វើការចែករំលែកនៅចំណេះដឹងមួយដែលទាក់ទងទៅនឹងអត្ថប្រយោជន៍ចំពោះសុខភាពរបស់ផ្លែត្រប់វែងឬក៏យើងហៅម្យ៉ាងទៀតថាត្រប់កដកគោនេះឯងបាទពីមុនមកពុកម៉ែបងប្អូនតែងតែប្រើប្រាស់ត្រប់វែងឬក៏ត្រប់គ្រប់ប្រភេទនឹងយកមកធ្វើជាបន្លែសម្រាប់ទទួលទានក្នុងអាហារប្រចាំថ្ងៃប៉ុន្តែពុកម៉ែបងប្អូនប្រហែលជាមិនដឹងទេថាក្រៅអំពីវាជាបន្លែហើយគឺវាអាចផ្ដល់នូវសមត្ថភាពជំនួយទៅដល់សុខភាពយ៉ាងច្រើនផងដែរដើម្បីចង់ដឹងឲ្យជាច្បាស់នោះតោះទៅទស្សនាជាមួយខ្ញុំបាទតែមុននឹងទស្សនាសូមពុកម៉ែបងប្អូនមេត្តាជួយចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីជួយសម្រួលដល់ជីវភាព Admin ផងដែរពិសេសពុកម៉ែបងប្អូននឹងទទួលបានវីដេអូរបស់ខ្ញុំបាទជារៀងរាល់ថ្ងៃតោះយើងចូលខ្លឹមសារតែម្ដងត្រប់វែងឬក៏ត្រប់កដកគោនេះគឺផ្ដល់នូវជាតិសរសៃនិងសារធាតុចិញ្ចឹមជាច្រើនមនុស្សភាគច្រើនស្គាល់ត្រប់វែងថាជាបន្លែដែលមានទំហំធំនិងមានពណ៌ស្វាយក្រមៅអត្ថបទនេះនឹងផ្ដោតសំខាន់ទៅលើសារធាតុចិញ្ចឹមនៃត្រប់វែងពណ៌ស្វាយការទទួលទានផ្លែត្រប់វែងអាចផ្ដល់ឲ្យយ៉ាងហោចណាស់ 5% នៃតម្រូវការប្រចាំថ្ងៃរបស់មនុស្សដូចជាជាតិសរសៃទង់ដែងម៉ង់កាណែសវីតាមីន B6 និងជាថាយ៉ាមីនវាក៏ផ្ទុកនៅវីតាមីននិងសារធាតុរ៉ែផ្សេងៗទៀតផងដែរលើសពីនេះទៅទៀតត្រប់វែងគឺជាប្រភពនៃសមាសធាតុ Phenolic ដែលដើរតួជាសារធាតុប្រឆាំងអុកស៊ីតកម្មអាហារដែលមានផ្ទុកទៅដោយសារជាតិប្រឆាំងអុកស៊ីតកម្មអាចជួយការពារជំងឺមួយចំនួនសារធាតុប្រឆាំងអុកស៊ីតកម្មនៅក្នុងត្រប់វែងទាំងអស់គឺអាន់ទូសាយានីនរួមមានណាសូនីនលូទេអ៊ីននិងសៀសាន់ស៊ីនត្រប់វែងគឺមានគុណសម្បត្តិចំពោះសុខភាពបេះដូងជាតិសរសៃប៉ូតាស្យូមវីតាមីន C និងវីតាមីន B6 រួមជាមួយនឹងសារធាតុប្រឆាំងអុកស៊ីតកម្មដែលមាននៅក្នុងត្រប់វែងសុទ្ធតែគ្រប់គ្រងទៅដល់សុខភាពបេះដូងទាំងអស់ការពិនិត្យមួយដែលបានចេញផ្សាយនៅក្នុងឆ្នាំ2019បានលើកឡើងថាការញ៉ាំចំណីអាហារដែលមានផ្ទុកទៅដោយសារធាតុ flavonoid ព្រមទាំង anthocyanin គឺជួយកាត់បន្ថយសញ្ញាណបញ្ហារលាកដែលបង្កើនហានិភ័យនៃជំងឺបេះដូងចំពោះ cholesterol ក្នុងឈាមផ្លែត្រប់គឺមានផ្ទុកនៅសារធាតុសរសៃដែលអាចផ្ដល់អត្ថប្រយោជន៍ទៅដល់ការគ្រប់គ្រងកម្រិត cholesterolត្រប់វែងទម្ងន់96ក្រាមគឺមានផ្ទុកជាតិសរសៃប្រហែលជា 2.4 ក្រាមលទ្ធផលនៃការសិក្សាឆ្នាំ2014លើសត្វកណ្ដោបានបង្ហាញថា Chlorosinic ដែលជាអង់ទីអុកស៊ីដង់សំខាន់មួយនៅក្នុងផ្លែត្រប់វែងគឺអាចកាត់បន្ថយកម្រិត Cholesterol អាក្រក់និងកាត់បន្ថយហានិភ័យនៃជំងឺខ្លាញ់រោមថ្លើមចំពោះជំងឺមហារីកវិញសារធាតុ polyphenol ដែលមាននៅក្នុងផ្លែត្រប់គឺអាចជួយការពាររាងកាយអំពីជំងឺមហារីក anthocyanin និងអាស៊ីត chlorosinic ការពារកោសិកាពីការខូចខាតដែលបណ្ដាលមកពី radical សេរីនៅក្នុងរយៈពេលវែងគឺវាអាចជួយការពារការលូតលាស់សាច់ដុំនិងការរីករាលដាលនៃកោសិកាមហារីក anthocyanin គឺអាចជួយយើងបានដោយការពារសរសៃឈាមថ្មីពីការកកើតនៅក្នុងសាច់ដុំកាត់បន្ថយការរលាកនិងរារាំងអង់ស៊ីមដែលជួយដល់កោសិកាមហារីករីករាលដាលត្រប់វែងគឺមានមុខងារពង្រឹងការយល់ដឹងតាមការសិក្សាស្រាវជ្រាវទៅលើសត្វបានបង្ហាញថាណាសូនីនដែលជាអង់ទូសាយានីននៅក្នុងផ្លែត្រប់គឺអាចជួយការពារភ្នាសកោសិកាគូក្បាលពីការខូចខាតដែលបណ្ដាលមកពីរ៉ាឌីកាល់សេរីណាសូនីនក៏ជួយជញ្ជូននៅសារធាតុចិញ្ចឹមទៅក្នុងកោសិកានិងផ្លាស់ពីកាកសំណល់ចេញអន្តូសាយានីនក៏ជួយការពារការរលាកសរសៃប្រសាទផងដែរហើយនឹងជួយសម្រួលទៅដល់លំហូរឈាមទៅកាន់គូក្បាលនេះគឺអាចជួយការពារការបាត់បង់ការចងចាំនិងទិដ្ឋភាពផ្សេងផ្សេងទៀតនៃការថយចុះការគិតតាក់ទងទៅនឹងអាយុការពិសោធន៍នៅមន្ទីរពិសោធន៍បានបង្ហាញថាណាសូនីនគឺអាចកាត់បន្ថយការបំបែកខ្លាញ់នៅក្នុងគូក្បាលដែលជាដំណើរការមួយដែលអាចជួយបណ្ដាលឲ្យខូចខាតកោសិកាចំពោះការគ្រប់គ្រងទម្ងន់វិញគឺជាតិសរសៃអាហារដែលជួយមនុស្សគ្រប់គ្រងទម្ងន់របស់ពួកគេនេះហើយដែលមាននៅក្នុងផ្លែត្រប់វែងអ្នកដែលគោរពតាមរបបអាហារដែលមានសារជាតិសរសៃច្រើនហាក់ដូចជាមិនសូវហូបច្រើនពេកទេព្រោះថាជាតិសរសៃគឺអាចជួយឲ្យមនុស្សយើងមានអារម្មណ៍ថាឆ្អែតបានយូរត្រប់វែងគឺមានសារជាតិសរសៃនិងមានកាឡូរីទាបពួកគេអាចរួមចំណែកទៅដល់របបអាហារដែលមានកាឡូរីទាបមានសុខភាពល្អទោះបីជាយ៉ាងណាក៏ដោយត្រប់វែងគឺអាចស្រូបយកប្រេងបានច្រើននៅក្នុងកំឡុងពេលចៀនវាចំពោះសុខភាពភ្នែកវិញត្រប់វែងក៏មានផ្ទុកនៅសារធាតុប្រឆាំងអុកស៊ីតកម្មលូទីននិងសៀសាន់ស៊ីនផងដែរ
ลูตินนี่หากโดยจีดาตูเนตีขนมสกปรกเนตหายวิจุยกาเปียกาจกสาวในเนตได้เตะตรงต่อหนึ่งอายุไอ้นมออยบัดบองจะโควิดไซจมพูมนุษย์ได้เมียนไว้จำหนักประพบ Medical News Today บางจังหวัดส่งบรรจบลำซาวิดีโอตรมตายปนแน่หายกระส่งคันตายไปโต้รอลกับฮอกคอชกงในการล้างดอยอาเจตนาส่งออกก้นดอกการจมไนไปเรียดอมมีนดำไล่ระบบปกไม้บองพอนกระดองการตามดันตุสนาตั้งปีดามเราดอจบส่งจูนโป้ปกไม้บองพอนอจูปฏิทินังสกัดสกสกัดจมร้านตัวตู้เพียบจกใช้กรุบการเงียบเพียกันส่งใจยมเล่วิดีโอนี้ต่อการมนุษย์จิตที่สลายบาปปกไม้บองพอนโยธาวิดีโอนี้คือมีนอัฐประโยชน์สำหรับสกปรกนู่ออกก้นขณะเป็นนี้ชมัดจองดังเต้ส้มลำอ่อนใกล้กระดุบเลียสัญญาจูบคณีขนมวิดีโอกราว